3ការ៉េបូក27ការ៉េស្មើម៉ានចម្លើយរបស់យើងគឺមាន4ជម្រើស A B C D ប៉ុន្តែចម្លើយហ្នឹងក៏យើងត្រូវយកមកគិតដែរដើម្បីដឹងថាចម្លើយវាប្រមាណដើម្បីធៀបឲ្យវាស្មើគ្នាអត់អញ្ចឹងដើម្បីគណនាដឹងថាចម្លើយ A B ឬក៏ C ឬក៏ D យើងត្រូវគិតប្រធាននេះសិនថាចេញចម្លើយមកប្រមាណអញ្ចឹង3ការ៉េយើងដឹងឲ្យ9 27ការ៉េតាមការគណនាគឺស្មើនឹង729អញ្ចឹងយើងយក2ហ្នឹងបូកបញ្ចូលគ្នាវាបានទៅជា738អញ្ចឹងយើងមើលចម្រើស A របស់យើង 1242.505 នេះគឺស្មើនឹង 1200.500 វាបាន 800.42.5 វាបាន 37 អញ្ចឹងខុសគ្នាមួយលេខអញ្ចឹងខុសគ្នាមួយលេខអញ្ចឹងមិនមែនជាចម្លើយទេអ្នកដាក់ប្រធាននេះដាក់ឲ្យខុសមួយលេខបើដាក់ទូជាងនឹងបន្តិចត្រូវអត់តែឥឡូវមកមើល B វិញម្ដងគឺ1478ចែកនឹង2អញ្ចឹងយើងចែកងាត់ទាំងអស់គ្នាដែរមកមក1400ចែកនឹង2វាបាន700ដល់ពេល78ចែកនឹង2យើងយក7ចែកនឹង2សិនទៅបាន3 18ចែកនឹង2បាន9លះមួយលេខវិញលះមួយលេខវិញខ្វះតែមួយលេខទេឥឡូវដល់វគ្គគុណនឹង 50% វិញម្ដងអញ្ចឹងគុណនឹង 50% គឺអត់ប្រហែលទេបាននេះថាពាក់កណ្ដាលបានន័យថាចំនួន 1232 នេះពាក់កណ្ដាលនៃវាអញ្ចឹងមកនេះយើងយកវាចែកនឹង2អញ្ចឹងវាបានជា616អញ្ចឹង616ក៏មិនមែនជាចម្លើយដែរ616អញ្ចឹងនៅសល់តែចម្រើសចុងក្រោយគឺចម្រើស D នឹងឯងព្រោះ A B C ខុសហើយណាអញ្ចឹង D ជាចម្លើយហ្មងហើយអញ្ចឹងយើងយក D ជាចម្លើយតែបងប្អូនបងចង់បញ្ជាក់អាចយកលេខហ្នឹងទៅចែកបញ្ជាក់បានអូខេអញ្ចឹងវីដេអូរបស់គ្រូមានតែប៉ុណ្្នឹងទេអរគុណច្រើន